ងស្រីឆ្ងាយគ្នាហើយពុំត្រៀមសំណួរអូនប្រែគ្មានចម្លើយថ្ងៃនេះហើយអត់ពុំជឿចាប់ក្នុងចិត្តទូរស័ព្ទដែលប្រាប់ថាទុំនេះញ៉ាំមិនសេចអូនជប់តใจเปลือกนี้ดาก็แม่นเต้